សម្ដេចថបតីហ៊ុនម៉ាណែតសម្រេចផ្ដល់ក្របខណ្ឌរដ្ឋជូនដល់កូនប្រុសបង្ការរបស់លោកតាកុងណៃ ព្រឹទ្ធាចារ្យចាប់បីដងវែងដល់ល្បីល្បាញរបស់កម្ពុជាបន្ទាប់ពីសម្ដេចបានឃើញសំណើតាមFacebook តាមរយៈបណ្ដាញសង្គមនៅថ្ងៃទី11ខែកក្កដាឆ្នាំ2024នេះសម្ដេចថបតីបានបញ្ជាក់ដូច្នេះថាខ្ញុំបានឃើញសាររបស់ប្អូនប្រុសកុងបុរាណដែលត្រូវជាកូនប្រុសបង្ការរបស់លោកតាកុងណៃដែលប្អូនបានស្នើសុំចូលបម្រើក្នុងក្របខណ្ឌរដ្ឋដើម្បីបានដើរតាមគន្លងរបស់លោកឪពុកហើយជាពិសេសប្អូនមានជំនាញចាប៉ីដែលអាចបន្តវេនពីលោកឪពុករបស់ប្អូនសម្ដេចបានបន្តថា ខ្ញុំឯកភាពតាមសំណើរបស់ប្អូនប្រុសកុងបុរាណខ្ញុំបានប្រគល់ភារកិច្ចជូនអាយដមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីរៀបចំកិច្ចការនេះសម្ដេចក៏បានជូនពរលោកកុងបុរាណទទួលបានជោគជ័យក្នុងការបន្តវេនចាប់ពីលោកតាកុងណៃផងដែរ ព្រឹទ្ធាចារ្យចៃដងវែងលោកតាកុងណៃដែលជាធនធានសិល្បៈដ៏សំខាន់បំផុតនិងជាមរតកមនុស្សរស់បានទទួលអនិច្ចកម្មកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2024នៅឯស្រុកកំណើតក្នុងជនរងគ្រោះ80ឆ្នាំមរណភាពរបស់គាត់គឺជាការបាត់បង់ធនធានមនុស្សក៏ដូចជាមរតកមនុស្សរស់យ៉ាងសំខាន់ដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានការសោកស្ដាយយ៉ាងខ្លាំង